អើណោះក្រាសៃបយងក៏បាននេះហេសិតតែកំពឹសកំពីអីកំពឹសអឺកំពឹកតោះហាក្តាមដល់មិនណោតែកាជើបយងទី2បាទសួស្តីអ្នកនរអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូអំពីរបៀបអូសប្រយងកំពឹសបងប្អូនអញ្ចឹងសូមតាមដានទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទមកនេះកាជើកាជើសម្រាប់ដាក់កំពឹសអានេះប្រយងតោះឥឡូវយើងទៅចាប់តាមយកប្រយងចេញបងនេះនេះប្រយងកំពឹសបងប្អូនចូលវាអូជាមួយខ្ញុំដូចតទៅជួននេះនេះចាំយើងឡើងមកវិញតាមប្លោះហ្នឹងយើងទៅរាយអសាពីនោះអូនលាពីនោះមកលាពីយើងពីនោះមកអូនមកឡើងនេះតោះយើងមកនេះណៃកាលណានេះបងអ្នកលាកាលហ្នឹងឲ្យដើរស៊ីស៊ីហ្នឹងទៅបងដើរពីនោះមកដើរយឺតយឺតដើរឈប់ដើរលើភ្លឺដើរយឺតដើរជន់លើភ្លឺត្រង់ដើរត្រង់លើភ្លឺអូយករួយហ្គូលអឺដើរយឺតយឺតអឺដើរចឹងកុំដើរលឿនពេកដើរយឺតយឺតនេះយកនេះលើជីនេះមិនបាច់កាត់នេះអូចឹងអឺដាក់ក្រោមបន្តិចបងកុំឲ្យឈឺខ្វះពោះអឺតោះយើងដើរយឺតយឺតអានេះតដើរលឿនពេកវាហាជើងឡើងកំពឹសអត់ចូលទេមើលបងដើរឃើញទេដើរយឺតយឺតសើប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 អញ្ចឹងស្មៅតាក់ឈើអឺតាក់ឈើមួយដល់បដោយនោះងាពីរគេតាំងអញ្ចឹងចូលហើយគួរមកដើមនេះមកយើងមកជួបគ្នាកន្លែងនេះយើងញ៉ាំទុកជើងជីបបត្រីលោតរួចជំរៀងតឹងម៉េចបាទឡើជួយយីញាក់ប្រឹតអីយ៉ាអីយ៉ាក្តាមតិចក្តាមមកអីយ៉ា
ដាយណូសើមហ្នឹងអូសពុងាប់ហ្លឹកឡើងឯណារួចអូយោហាយពុខ្លាំងណាស់អូអូត្រីក្រាញ់ទៅបាត់លើកបដ້ອຍជួយក្តាមបានបាច់អំបាច់លើហើយទុំកណែយើងកលាស់វាគ្រប់ចូលគ្នាតែមកកន្លែងម្ដងហ្មងយើងរើសហ្មងចាក់វាឆ្លងទៀតនេះបងប្អូនមកប្រយុងអូសបានកពឹសប៉ុណ្ណឹងបងប្អូនមកច្រោបអេតែយើងអត់តន់លៀងទេពួកអីយើងនៅអូសទៀតអូសដល់បានមកសំឡោមកចាំយើងទៅផ្ទះណាច់មកថតវីដេអូឯងទៅតែបានមកសំឡោតើមកនេះមកជួបគ្នានេះអាមីពេញពេញមើលបាក់បាត់ទៅគុំទៀតបីមើលវាចូលអីខ្លះទៀតជាប់ហុកហ៎បងមុននោះហន្តឹងយងមុនមានឆ្លោញសកុកនេះមកមកយកដាក់អស់នោះក្រាតែប្រយងក៏បាននេះហេសិតតែកំពឹសកំពីអីកំពឹសអឺកំពឹកតោះហាក្តាមដល់មិនណោទេកាជើប្រយងទី2នេះបងប្អូនឥឡូវយើងអោសតាពីប្រយងបងប្អូនស្រុកខ្ញុំសបូរហើយត្រឹមមកកពឹសត្រឹមមកបោះឆ្លោបោះធម្មជាតិស៊ីនស៊ីនអោសតាពីពីប្រយងបានហូបរួចមកពេលពេលនេះបងប្អូននេះអោសកពឹសយើងគឺចប់ហើយបងប្អូនឥឡូវអានេះល្ងាចអាចងងយកទៅឆ្លោកើតហើយថ្ងៃលិចហើយអញ្ចឹងការអោសកពឹសរបស់យើងនៅក្នុងពេលនេះគឺសូមបញ្ចប់តែត្រឹមនឹងបងប្អូនតោះយើងទៅផ្ទះអ្នកនរគ្នាតោះយើងផ្ទះ